ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវដៃព្រំថ្ងៃនេះផ្លាច់អារម្មណ៍ទៀតហើយខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅទស្សនាសួនច្បារដ៏ស្រស់ស្អាតនៃទីក្រុងដាឡាតប្រទេសវៀតណាមវាពិតជាសួនច្បារដ៏អស្ចារ្យមែនហើយវាក៏ជាសួនច្បារដ៏ល្បីនៅលើពិភពលោកផងដែរវាពោពេញទៅដោយការរីកស្គស្គីនិងការមានការរៀបចំរចនាយ៉ាងស្រស់ស្អាតហើយនិងទាក់ទាញសម្រាប់វីដេអូមួយនេះសតើជារូបកម្រងរូបភាពទាំងអស់គ
tan pong die. We put this was at Klangna, high motor that thing maintain. Plight maintain. Carry group thick and light and protect Vietnam, coach it, protect mood and mean thick and light or swast at the pope to dog carry pong now. ទីក្រុងដាឡាក់នេះគឺជាទីក្រុងពេញនិយមសម្រាប់ភ្ញៀវទេសចរដែលភាគច្រើនតែលេងពីព្រោះវាមានទេសភាពនិងវាបកាន់ដ៏ស្រស់ស្អាតសម្រាប់ថតយកផលិតផលផលិតយករូបភាពដ៏ស្រស់ស្អាតនិងមានតំណតាក់ទាញភ្ញៀវទេសចរជាខ្លាំងបន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពដ៏ស្រស់ស្អាតបង្ហាញអំពីសួនច្បារដាឡាក់នៃទីក្រុងដាឡាក់នៃប្រទេសវៀតណាម។